បាទខ្ញុំបាទហេងថាសវុទ្ធសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសង់ជាទីសក្ការៈអំបញ្ញមិញនេះខ្ញុំបានសាកល្បងផ្សាយផ្ទាល់ជាច្រើនលើកបាទប៉ុន្តែដោយប្រព័ន្ធអ៊ីនធឺណិតនិងទូរស័ព្ទដៃខ្ញុំមានបញ្ហាដូច្នេះត្រូវកាត់ផ្ដាច់បាទហើយនេះហើយទើបខ្ញុំសម្រេចចិត្តនិយាយនៅក្នុងកាមេរ៉ាម្ដងហើយដូចបងប្អូនឃើញស្រាប់ហើយថ្មីថ្មីនេះក្រសួងមហាផ្ទៃរបស់រដ្ឋាភិបាលហ៊ុនសែនបានសម្រេចយកបណ្ដឹងរបស់គណៈបក2ទៅតុលាការកំពូលដែលខ្ញុំនិយាយរួចហើយប្រធានតុលាការកំពូលគឺជាខ្មែរយមិញមួយរូបដែលបានបំរើពួកយួនយកុងហាណូយចាប់តាំងពីឆ្នាំ1950ប្លាយចំនួនយមិញម្លេះដូច្នេះបំណងហ៊ុនសែនចង់រំលាយគណៈបក្សសង្គ្រោះជាតិនឹងត្រូវបានសម្រេចទៅតាមការសន្ទនាបែកធ្លាយរឿងហ៊ុនសែននិងធីសវណ្ណថានៅក្នុង Facebook បាទថ្មីថ្មីនេះបងប្អូនឃើញស្រាប់ហើយសភាអាយ៉ងរបស់ហ៊ុនសែនដែលដឹកនាំដោយអតីតជនកុម្មុយនីសមួយរូបដ៏សាហាវឃោរឃៅគឺហេងសំរិនបានបំរុងនិងរៀបចំការជុំមួយដើម្បីកែប្រែរដ្ឋធម្មនុញ្ញក្នុងបំណងអាក្រក់គឺរំលាយគណៈបក្សសង្គ្រោះជាតិបាទចំពោះខ្ញុំយល់ឃើញថាមន្ត្រីសមាជិកសភានៅក្នុងគណៈបក្សសង្គ្រោះជាតិដែលនៅសេសសល់ទាំងប៉ុន្មានត្រូវតែវត្តមាននៅរដ្ឋសភាបាទប៉ុន្តែមិនមែនបានន័យថាទៅបោះឆ្នោតឬគ្រប់គ្រងការកែប្រែរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញនោះទេគឺបង្ហាញនូវភាពក្លាហានរបស់ខ្លួនទោះបីបងប្អូនអ្នកដំណើររាជកំពុងតែបំពេញបេសកកម្មនៅក្រៅប្រទេសក៏ដោយដែលថ្មីថ្មីនេះប្រធានាអាមេរិកពីររូបគឺលោក John McCain និងលោក Dick Durbin បានស្នើសុំសេចក្តីសម្រេចដើម្បីរកដំណោះស្រាយជុំវិញស្ថានភាពនយោបាយនៅកម្ពុជាដែលខ្ញុំយល់ឃើញថារាជាណាចក្រកម្ពុជាសព្វថ្ងៃមិនមែនជារាជាណាចក្រកម្ពុជានោះទេគឺជានគរហ៊ុនសែន The Kingdom of Hun Sen បាទហើយនៅពេលនេះសមាជិកសភារបស់គណៈបក្សសង្គ្រោះជាតិគួរតែជួបជុំគ្នាដើម្បីធ្វើយ៉ាងណាណាធ្វើកម្មវិធីមួយទៅប្រជុំឬវត្តមាននៅវិមានសភាអាមេរិកនិងព្រឹទ្ធសភាអាមេរិកដើម្បីបង្ហាញភាពក្លាហាននិងភាពអំណរគុណមួយចំពោះព្រឹទ្ធសភាអាមេរិកដែលធ្វើដើម្បីប្រយោជន៍ជាតិខ្មែរនិងគណៈបក្សសង្គ្រោះជាតិបាទនិយាយចំទៅព្រោះចំណុចទាំង8ដែលសភាព្រឹទ្ធសភាអាមេរិកបានស្នើសុំនោះមានសារៈសំខាន់បំផុតដែលចំណុចសំខាន់នោះគឺទាមទារឲ្យរដ្ឋាភិបាលអាមេរិកលើកស្ទួយប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជាគាំទ្រការខិតខំប្រឹងប្រែងកែតម្រង់ប្រព័ន្ធបោះឆ្នោតនៅកម្ពុជានិងគាំទ្រការបោះឆ្នោតនៅកម្ពុជានៅឆ្នាំ2018ដោយយុត្តិធម៌និងត្រឹមត្រូវបាទចំណុចនេះគឺសំខាន់ណាស់បាទគឺការប្រឹងប្រែងកែតម្រង់ប្រព័ន្ធបោះឆ្នោតនៅកម្ពុជាគាំទ្រការបោះឆ្នោតនៅកម្ពុជាដោយយុត្តិធម៌និងត្រឹមត្រូវខ្ញុំយល់ឃើញថាបើសភាអាមេរិកនិងព្រឹទ្ធសភាអាមេរិកអនុម័តច្បាប់និងសំណុំពរនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកមិនស្ថិតនៅលើប្រធានាធិបតីណានោះទេ
ឺរដ្ឋាភិបាលអាមេរិកត្រូវតែអនុវត្តទៅតាមការសម្រេចរបស់សភានិងប្រសិទ្ធិអាមេរិកកាំងដែលខ្ញុំជឿជាក់ថានៅពេលនោះរដ្ឋាភិបាលអាមេរិកកាំងនឹងបញ្ជូនភ្នាក់ងាររបស់ខ្លួននៅក្នុងការសង្កេតការនិងពិនិត្យការបោះឆ្នោតតើត្រឹមត្រូវដែរឬទេដែលក្នុងពេលនោះខ្ញុំជឿជាក់ថាប្រហែលជាលោកសំនឹងស៊ីអាចត្រឡប់ទៅវិញដូចឆ្នាំ2013បាទប៉ុន្តែចំណុចសំខាន់ឥឡូវនេះពេលដែលសភាសមាជិកសភារបស់គណៈបកសង្គ្រោះជាតិបានជួបគ្នាជាមួយនឹងសភាសហរដ្ឋអាមេរិកនៅវិមានសភាជាមួយនឹងសមាជិកព្រឹទ្ធសភាដើម្បីឲ្យមានការទុកចិត្តរហូតដល់ណាគណៈបកសង្គ្រោះជាតិឬប្រទេសកម្ពុជានឹងអាចខ្លាយជាសម្ព័ន្ធមិត្តរបស់អាមេរិកទៅអនាគតទើបយើងបានជោគជ័យទៅលើគំនិតអាក្រក់របស់ហ៊ុនសែនយួននឹងចិននៅពេលនោះយើងពេលឆាប់ឆាប់ខាងមុខនេះសូមអស់លោកសមាជិករដ្ឋសភានៃគណៈបកសង្គ្រោះជាតិត្រូវត្រៃតែត្រឡប់ទៅវិញបាទត្រឡប់ទៅវិញដើម្បីធ្វើដូចកាលពីប៉ុន្មានខែមុននៅពេលដែលគេឃុំលោកកឹមសខាគឺត្រូវប្រមូលប្រជាជនខ្មែរក្នុងគណៈបកសង្គ្រោះជាតិទៀមទាយ៉ាងណាឲ្យរដ្ឋាភិបាលនិងតឡាការអាយ៉ងហ៊ុនសែនដោះលែងលោកកឹមសខាបាទជាលើកដំបូងហើយបន្តទៀតយើងនឹងទៀមទាឲ្យមានការដោះលែងនៅសមាជិកព្រឹទ្ធសភានៃគណៈបកសំនឹងស៊ីសមាជិកសកម្មនិងអ្នកស្នេហាជាតិទាំងអស់នៅក្នុងគណៈបកសង្គ្រោះជាតិនិងអ្នកស្នេហាជាតិទាំងឡាយឲ្យចេញពីមន្ទីរឃុំឃាំងបាទនេះជាចំណុចទី1ដែលបងប្អូនត្រូវទៀមទារហូតដល់បានបាទទើបមានការបោះឆ្នោតព្រោះបើសិនជាបងប្អូនគណៈបកសង្គ្រោះជាតិធ្វើការបោះឆ្នោតនៅពេលខាងមុខដោយគ្មានអង្គការ NDI ដោយគ្មានអ្នកសង្កេតការអន្តរជាតិដោយគ្មានវត្ថុឯករាជ្យដោយគ្មានអង្គការស្ថាប័នស៊ីវិលដែលឯករាជ្យនោះទេសភាពការឆ្នាំ2013នឹងកើតមានឡើងយើងឈ្នះនឹងត្រូវចាញ់អ្នកចាញ់នឹងធ្វើឲ្យឈ្នះដូច្នេះយើងមិនអាចតវ៉ាបានទៀតទេខ្ញុំជឿជាក់ថាបន្តិចទៀតបើហ៊ុនសែនមិនអាចរំលាយគណៈបក្សសង្គ្រោះជាតិបាននឹងបន្តឥរិយាបថនៅពេលនោះនឹងមានការចរចាគ្នាមួយដើម្បីឲ្យមានការបោះឆ្នោតមួយដែលហ៊ុនសែនបានរៀបចំរួចស្រេចទៅហើយដើម្បីយកឈ្នះដោយពុំឲ្យមានវត្ថុអាស៊ីសេរីពុំឲ្យមានអង្គការ NDI ពុំឲ្យមានអង្គការស៊ីវិលនៅបន្ទប់ស្ថានភាពជាដើមដោយចោតប្រកាន់នេះប្រកាន់នោះដូចជាថ្មីថ្មីនេះក្រសួងមហាផ្ទៃបានបញ្ជាឲ្យរករឿងអង្គការសមាគមនានានៅក្នុងបំណងអាក្រក់មួយដើម្បីកាត់ផ្ដាច់ព័ត៌មានពិតបាទដូច្នេះដំណាក់ការចុងក្រោយបើយើងមិនប្រឆាំងឬក៏យើងមិនទៀមទាឬក៏យើងនៅស្ងៀមក៏ស្លាប់យើងទៀមទាយើងនឹងអាចមានសង្ឃឹមខ្លះព្រោះអន្តរជាតិជាពិសេសសហរដ្ឋអាមេរិកសភាអឺរ៉ុបបានជួយយើងទៅហើយហើយម្យ៉ាងទៀតនៅពេលខាងមុខនេះបងប្អូនខ្មែរនៅក្រៅប្រទេសនឹងទៀមទាដើម្បីធ្វើយ៉ាងណាឲ្យសន្តិសុខទីក្រុងប៉ារីសរស់រានមានជីវិតឡើងវិញឬក៏ធ្វើយ៉ាងណាឲ្យប្រទេសមហាអំណាចនានាដែលជាអ្នកដែលជាហត្ថលេខីក្នុងការចុះហត្ថលេខានៃសន្តិសុខទីក្រុងប៉ារីសដែលមានឧត្តមស្នងការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានប្រចាំការជាច្រើនឆ្នាំមកហើយហើយអ្នករាយការណ៍ទាំងប្រមាណរូបសុទ្ធតែរាយការណ៍អំពីរដ្ឋាភិបាលហ៊ុនសែនរំលោភសិទ្ធិមនុស្ស
រំលោភលទ្ធិប្រជាធិបតេយ្យហើយរហូតដល់មានបំណងនឹងរំលាយគណៈបកសង្គ្រោះជាតិដូច្នេះសមាជិកគណៈបកសង្គ្រោះជាតិទាំងអស់ត្រូវតែត្រឡប់ទៅវិញបាទក្រោយពេលដែលច្បាប់នៃព្រឹទ្ធសភាអាមេរិកកាំងដែលបានស្នើសុំដោយលោក John McCain McCain បានសម្រេចពេលនោះបងប្អូននឹងត្រឡប់ទៅវិញនឹងមានលទ្ធភាពតវ៉ាប្រឆាំងក្នុងករណីណាដោយអំពើអហិង្សាជាដំបូងបាទហើយត្រូវធ្វើយ៉ាងណាឲ្យលោកកឹមសុខាចេញពីមន្ទីរឃុំឃាំងដោយឥតលក្ខខណ្ឌហើយប្រសិនបើគណៈបកសង្គ្រោះជាតិយល់ថាការបោះឆ្នោតនោះដោយមិនយុត្តិធម៌មិនសេរីតាមការអនុម័តរបស់ព្រឹទ្ធសភាអាមេរិកកាំងនោះយើងមិនអាចមានការបោះឆ្នោតបានទេបើបោះទៅឈ្នះទៅជាចាញ់ដូចឆ្នាំ2013តើបោះប្រយោជន៍អ្វីដូច្នេះហើយដំណាក់កាលទី1ត្រូវត្រឡប់ទៅវិញដើម្បីទៀមទាឲ្យលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិលាចេញពីមន្ទីរឃុំឃាំងបាទហើយទី2ត្រូវតែវត្តមាននៅសភាដែលពួកគេកំពុងតែប្រជុំតែមិនមែនបងប្អូនសមាជិករដ្ឋសភានៃគណៈបកសង្គ្រោះជាតិទៅយល់ព្រមនោះទេគឺត្រូវតែបង្ហាញនៅសេចក្តីក្លាហានរបស់ខ្លួនដើម្បីកុំឲ្យពួកនោះរកចំណុចខ្សោយរបស់បងប្អូនបាទក៏ប៉ុន្តែនៅនីតិចុងក្រោយបើយើងតវ៉ាក៏ស្លាប់មិនតវ៉ាក៏ស្លាប់តើយើងត្រូវតវ៉ាឬក៏នៅស្ងៀមខ្ញុំជឿជាក់ថានៅពេលដែលច្បាប់អាមេរិកកាំងជាពិសេសព្រឹទ្ធសភាអាមេរិកបានអនុម័តចំពោះចំណុចទាំង8ដែលសំខាន់បំផុតខ្ញុំបាននិយាយរួចហើយគឺស្នើសុំនិងទាមទារឲ្យរដ្ឋាភិបាលអាមេរិកលើកស្ទួយប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជាគាំទ្រការខិតខំប្រឹងប្រែងការកែតម្រង់ការបោះឆ្នោតនៅកម្ពុជានិងគាំទ្រការបោះឆ្នោតនៅកម្ពុជានៅឆ្នាំ2018ដោយយុត្តិធម៌និងត្រឹមត្រូវចំណុចនេះគឺសំខាន់ណាស់ខ្ញុំជឿជាក់ថានៅពេលនេះរដ្ឋាភិបាលអាមេរិកនៅមានពេលការបោះឆ្នោតនៅឆ្នាំ2018នេះនឹងអំពាវនាវដល់ប្រទេសទាំងឡាយដែលជាហត្ថលេខីនៅសន្និសីទទីក្រុងប៉ារីសកាលពីឆ្នាំ91និង93ហើយយោងទៅតាមការសម្រេចរបស់សភាអឺរ៉ុបរបស់សេចក្តីថ្លែងការណ៍របស់ប្រទេសអាល្លឺម៉ង់កាណាដាជាដើមនោះខ្ញុំជឿជាក់ថាអាមេរិកកាំងដំណាក់ការទី1នឹងបញ្ជូនភ្នាក់ងាររបស់ខ្លួនដើម្បីមកសង្កេតការតែប្រសិនបើរដ្ឋាភិបាលហ៊ុនសែនមិនព្រមធ្វើតាមហើយរំលាយគណៈបកសង្គ្រោះជាតិតាមបំណងរបស់ហ៊ុនសែននោះដំណាក់ការទី3គឺការដាក់ទណ្ឌកម្មសេដ្ឋកិច្ចចំពោះរដ្ឋាភិបាលហ៊ុនសែនហើយទី4នឹងមានដំណាក់ការផ្សេងផ្សេងទៀតបាទដូច្នេះខ្ញុំសូមអំពាវនាវឲ្យតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិមេត្តាបន្តជំហររឹងប៉ឹងរបស់ខ្លួនណាដោយពុំមានឥទ្ធិពលអ្វីក្រៅពីលោកសំនឹងស៊ីនិងលោកកឹមសុខានោះទេបើសិនជាបងប្អូនរឹងប៉ឹងខ្ញុំជឿជាក់ថារដ្ឋាភិបាលហ៊ុនសែននិងហ៊ុនសែនមិនអាចរំលាយគណៈបកសង្គ្រោះជាតិបាននោះទេហើយនៅពេលអនាគតខាងមុខប្រហែលជាលោកសំនឹងស៊ីអាចត្រឡប់មកវិញដូចឆ្នាំ2013ហើយបើសិនជាការបោះឆ្នោតនោះពុំត្រឹមត្រូវយើងមានការមិនបោះឆ្នោតនឹងទៀមទាលុះដំណាក់ការចុងក្រោយបាទសូមអរគុណសូមជម្រាបលា
ូនខ្មែរនៅប្រងើយដល់ណាពេលលីដល់ហើយអូកូនខ្មែរនៅប្រងើយដល់ណាព្រោះជាតិខេមរាត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខេមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រអើយតាអ្នកភ្លេចហើយឬពុនសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងកាន់តាមិនដឹកលើជាតិនឹងកើពេលលីដល់ហើយបើយើងកាន់តាមិនដឹកលើជាតិនឹងកើសើដល់យើងរឹងរឿងអង្គកាន់កាន់ដល់ជាតិយើងសាមគ្គីសើវដាយើងរុងរឿងអង្គតកានកានដោយជីវយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី